ក្រោយពីពេលដែលអាណាចក្រឡានឆាងបានបែកចេញជា3នគរទឹកដីឡាវទាំងមូលបានធ្លាក់នៅក្រោមការត្រួតត្រារបស់សៀមអស់រយៈពេល115ឆ្នាំគឺចាប់ពីគ្រិស្តសករាជឆ្នាំ1778រហូតដល់ឆ្នាំ1893ក៏ប៉ុន្តែចាប់ពីចុងសតវត្សទី19រហូតដល់ពាក់កណ្ដាលសតវត្សទី20ប្រទេសឡាវដដែលនេះក៏បានក្លាយទៅជាដែនដីអាណានិគមរបស់ចក្រពត្តិបារាំងទៅវិញនៅគ្រិស្តសករាជឆ្នាំ1778ព្រះចៅតាក់ស៊ីនមហារាជដែលជាមហាក្សត្រថៃគ្រងរាជពីចន្លោះឆ្នាំ1734ដល់ឆ្នាំ1782នៃក្រុងធុនបុរីរបស់សៀមបានលើកទ័ពវាយដណ្ដើមយកប្រទេសឡាវទាំងមូលដែលកំពុងបែកបាក់ជា3នគរគឺនគរលួងព្រះបាងនៅភាគខាងជើងនគរវៀងចាន់នៅភាគកណ្ដាលនិងនគរចម្ប៉ាស័កនៅភាគខាងត្បូងនៅពេលវាយកលាវបានសម្រេចហើយនោះព្រះចៅតាក់ស៊ីនមហារាជបានដាក់នគរនេះជានគរចំណោះនិងតម្រូវឲ្យបញ្ជូនគ្រឿងបដាការសួយសាអកមកឲ្យសៀមជាប្រចាំឆ្នាំប្រទេសសៀមនៅចុងរជ្ជកាលព្រះចៅតាក់ស៊ីនមហារាជក៏បានបដូររាជធានីពីក្រុងធនបុរីទៅក្រុងរតនកោសិនវិញដែលជាក្រុងទេពមហានគរឬក្រុងបាងកកនៅពេលបច្ចុប្បន្ននេះរហូតដល់រជ្ជកាលព្រះចៅសៀមនាងក្លៅចៅយូហួររាមាទី3ដែលសោយរាជ្យចន្លោះពីឆ្នាំ1788ដល់ឆ្នាំ1851នគរឡាវដែលដឹកនាំដោយព្រះចៅអនុវង្សក្នុងឆ្នាំ1767ដល់ឆ្នាំ1828បានព្យាយាមរើបំរាស់ចេញពីអំណាចត្រួតត្រារបស់សៀមក៏ប៉ុន្តែជាអកុសលចលនារំដោះជាតិនេះបែរជាទទួលបរាជ័យទៅវិញហើយព្រះចៅក្រុងរតនកោសិនដែលបានលើកទ័ពទៅកំទេចក្រុងវៀងចាន់របស់ឡាវឲ្យរៀបដូចកន្ទេលហើយបានចាប់ព្រះអង្គអនុវង្សយកមកឃុំនៅក្រុងរតនកោសិនខណៈដែលនគរសៀមកំពុងត្រួតត្រាប្រទេសឡាវដដែលនេះក្រុងវៀងចាន់ក៏ស្រាប់តែរងនៅការលុកលុយពីសំណាក់កងទ័ពមហាឆេងរបស់ចិនរហូតទទួលបានជ័យជំនះនិងគ្រប់គ្រងប្រទេសឡាវចំនួនសៀមបានមួយរយៈប្រទេសសៀមកាលនោះសោយរាជដោយព្រះចៅមហាចុលាលង្កនរាមាទី5នៅចន្លោះឆ្នាំ1853ដល់ឆ្នាំ1910ដោយឃើញមហាឆេងហ៊ានលូកថ្លើមដណ្ដើមប្រទេសឡាវពីខ្លួនយ៉ាងដូច្នេះព្រះអង្គក៏បានបញ្ជាឲ្យមេទ័ពមើលប្រជាសិល្បៈខំលើកទ័ពទៅបោះជំរំនៅភាគខាងជើងនគរឡាវនិងឡើងទៅកំចាត់កងទ័ពមហាឆេងពីរាជធានីក្រុងវៀងចាន់និងពួកដែលរត់ទៅខេត្តសៀងខ្វាងឲ្យបរាជ័យយ៉ាងដំណំក្រោយព្រឹត្តិការណ៍នេះនគរសៀមក៏បានគ្រប់គ្រងនគរឡាវបន្តរហូតដល់គ្រិស្តសករាជឆ្នាំ1893ទើបអំណាចចក្រភពមួយនេះប្រឈមនឹងវិបត្តិថ្មីមួយទៀតនោះគឺការប៉ះទង្គិចជាមួយអាណានិគមបារាំងនៅឥណ្ឌូចិននៅគ្រិស្តសករាជឆ្នាំ1858ពួកអាណានិគមបារាំងបានចាប់ផ្ដើមចាប់អារម្មណ៍និងគិតដល់ការចង់ពង្រីកអំណាចចូលមកកាន់ដែនដីទន្លេមេគង្គដោយបានបញ្ជូនលោកអង់រីម៉ូហតដែលជាអ្នករកឃើញប្រាសាទអង្គរវត្តឡើងវិញឲ្យធ្វើដំណើរតាមដងទន្លេមេគង្គដើម្បីរកវិធីចូលទៅធ្វើជំនួញជាមួយប្រទេសចិនភាគខាងត្បូងក្នុងគោលបំណងប្រជែងជាមួយអាណានិគមអង់គ្លេសដែលចូលត្រួតត្រាភូមិនៅពេលជាមួយគ្នានោះមុននឹងចូលទៅកាន់កាប់ប្រទេសឡាវចក្រពត្តិបារាំងបានត្រួតត្រាដែនដីកម្ពុជាក្រោមនិងប្រទេសកម្ពុជាទាំងមូលនៅគ្រិស្តសករាជឆ្នាំ1863ហើយបានត្រួតត្រាលើប្រទេសវៀតណាមទាំងមូលនៅគ្រិស្តសករាជឆ្នាំ1883ចំពោះប្រទេសឡាវមិនអាចគេចចេញពីចង្កូមអាណានិគមនិយមធំៗទាំងនេះបានឡើយពីព្រោះបើគេគេចទៅទិសខាងលិចនឹងជួបសៀមបើគេចទៅទិសខាងកើតនឹងខាងត្បូងនឹងជួបបារាំងដែលកំពុងត្រួតត្រាកម្ពុជានិងវៀតណាមហើយបើគេចទៅខាងជើងអាចនឹងជួបអង់គ្លេសដែលកំពុងត្រួតត្រាភូមានិងផ្នែកខ្លះនៃមហាឆេងក៏ប៉ុន្តែចុងបញ្ចប់ប្រទេសឡាវក៏បានធ្លាក់នៅក្រោមការត្រួតត្រារបស់ប្រទេសបារាំងនយោបាយយោធាដ៏សំខាន់មួយដែលបារាំងដណ្ដើមឡាវពីកណ្ដាប់ដៃសៀមគឺដោយសារតែនាសម័យនោះបារាំងបានដាក់ស្ថានកុងស៊ុលរបស់ខ្លួនប្រចាំនៅរាជធានីបាងកកដែលមានលោកសង់ម៉ារីអូហ្គូស្ប៉ាវីជាអគ្គកុងស៊ុលនៅពេលទទួលបានព័ត៌មានអំពីលោកអង់រីម៉ូហូតអំពីដែនដីប្រទេសឡាវរួចហើយបារាំងក៏បានបញ្ជាឲ្យអគ្គកុងស៊ុលប៉ាវីដែលប្រចាំការនៅក្រុងបាងកកបានចាប់ផ្ដើមធ្វើការលោកប៉ាវីបានបញ្ជាឲ្យកងទ័ពជើងទឹកបារាំងបិទផ្លូវនាវាចរឈូងសមុទ្រសៀមទាំងអស់ដើម្បីមិនឲ្យមានសកម្មភាពពាណិជ្ជកម្មនិងយោធាជើងទឹកឡើយបារាំងធ្វើដូច្នេះគឺក្នុងបំណងបង្ខំឲ្យព្រះរាជវាំងក្រុងបាងកកប្រគល់ប្រទេសឡាវឲ្យខ្លួនដាណានិគមទៅវិញខណៈនោះសៀមបានរត់ទៅសុំជំនួយពីចក្រភពអង់គ្លេស
ដែលកំពុងដាក់អាណានិគមលើប្រទេសភូមាក៏ប៉ុន្តែមិនបានផលដូចចិត្តសោះឡើយទើបនៅគ្រិស្តសករាជឆ្នាំ1893ព្រះចៅមហាចូឡាលង្កនព្រមចុះសន្ធិសញ្ញាប្រគល់ប្រទេសឡាវដែលនៅខាងឆ្វេងទន្លេមេគង្គឲ្យបារាំងគ្រប់គ្រងវិញ